នេះបង Hitachi C6 ឃើញថ្មីស្អាតទេមិនមែនថ្មីកេស original របស់ក្រុមហ៊ុននេះមកទឹករបស់ជប៉ុនហ្មងតែចំណោះលីត្ររបស់វាបាន615លីត្រណាធំជាងអាលេខកូដមុនដែលខ្ញុំថតបានតែ565លីត្រទេអានេះបាន615អញ្ចឹងអានេះតម្លៃរៀងខ្ពស់ជាងបាទ touch screen ណានេះអានេះកន្លែងផលិតកកកន្លែងនេះកកខ្លាំងកកលឿនណាបាទតែជាន់នេះជាន់កជាន់កវាមានពីរធ្នើទេនេះអានេះមួយនេះមួយបាទនេះមួយទៀតអែមមានដៃថោស្រួលពេលមានឈាមត្រីសាច់អីមានតែអាហ្នឹងនេះផ្នែកត្រជាក់ត្រជាក់មានពីរធ្នើនេះបាទហើយខ្ញុំធានាជូនមួយឆ្នាំលើសេវាកម្មជួសជុលហើយគ្រឿងបន្លាស់ដូចគ្នាសំបីតែមួយទឹកក៏ហាងខ្ញុំធានាមួយឆ្នាំដែរបើអីវ៉ាន់ថ្មីកេះខ្ញុំធានា3ឆ្នាំហាងខ្ញុំឥឡូវក្រុមហ៊ុនធានា10ឆ្នាំឆ្នាំឯងអញ្ចឹងពេលបងមកទិញនៅហាងច័ន្ទសុកកុំភ្លេចសួររបានធានាធានា3ឆ្នាំឲ្យគាត់សរសេរ note ណាអញ្ចឹងបញ្ជាក់បងឲ្យម្ដងទៀតធានា3ឆ្នាំលើសេវាកម្មជួសជុលហាងខ្ញុំឥឡូវអានេះពពួកកញ្ចក់ពណ៌កំ7ពណ៌ព្រីងស្អាតតែបងហើយតែឈិ brand របស់ជប៉ុនហើយទូនេះទូរបស់ជប៉ុនហ្មង original មកពីជប៉ុនហ្មងបើភ្លើង110ទេប៉ុន្តែយើងមានដុំភ្លើង free ឲ្យ convert ទៅ220អញ្ចឹងស៊ីភ្លើងតិចល្អខ្លាំងមានតែមួយគ្រាប់ទេបងអរគុណ។